bởi dù từ tàm mạch chạm đốt cục cột chủng ngữរបស់ខេត្តបានបញ្ជាក់ឲ្យដឹងថាលទ្ធភាពនៃការរីករាលដាលនៃជំងឺផ្ដាសាយបាសីប្រភេទ H7N9 គឺមានសភាពទាបស្ថិតនៅឯខេត្ត Guangdong ភាគខាងត្បូងរបស់ប្រទេសចិននោះក្រុមអ្នកជំនាញគ្រប់គ្រងនៃជំងឺបានបញ្ជាក់នៅឯសន្និសីទសារព័ត៌មានមួយថាការរីករាលដាលនៃជំងឺករណីនៃ H7N9 ស្ថិតនៅខេត្តគឺកំពុងតែស្ថិតនៅក្រោមការគ្រប់គ្រងហើយកម្រិតគ្រោះថ្នាក់ក៏មានសភាពទាបផងដែរគូបញ្ជាក់ថាអាជ្ញាធរសុខភាពស្ថិតនៅឯខេត្ត Guangdong ធ្លាប់បានចេញនូវសេចក្តីព្រមានកម្រិតខ្ពស់ប្រឆាំងទៅនឹងករណីនៃមេរោគ H7N9 នៅពេលដែលមានការឆ្លងដល់មនុស្សចំនួន6នាក់ហើយក្នុងនោះមេរោគនេះបានកើតឡើងស្ថិតនៅក្នុងតំបន់4ផ្សេងគ្នានៃខេត្តឯណោះគូបញ្ជាក់ថាខេត្ត Guangdong បានចាប់ផ្ដើមធ្វើការអង្កេតជាបន្ទាន់ចំពោះករណីនៃមេរោគផ្ដាសាយបាសីដល់មនុស្ស H7N9 កាលពីថ្ងៃទី16ខែធ្នូក្នុងនោះបានចាត់តាំងនៅមន្ទីរពេទ្យរហូតដល់130មន្ទីរពេទ្យជាកន្លែងសម្រាប់ធ្វើការត្រួតពិនិត្យក្នុងនោះផងដែរប្រអប់នៃថ្នាំច្រើនជាង 50,000 ប្រអប់ក៏ត្រូវបានធ្វើការចែកចាយផងនោះ